ោតាំងថាអានេះមិនតិចព្រោះដាច់ជីវ៉ាណាតាំងទៅThank you.
បូមបើលើកឡានហត់បាយទៅយកហេងបូមទៅមកស្វាយនេះឡើងសើមទៅពេញ